ឥឡូវនេះចូលដល់រឿងថ្ងៃមិញមួយរឿងបាត់ដបងបាទរឿងបាត់ដបងនេះខ្ញុំអត់ដឹងរឿងគេនាំគ្នាឆាតមកខមមិនមកអូមានណាគេនោះយកថាឈ្មោះប្អូនធေါ်បងឯងស្អីឈ្មោះស្អីទេខ្ញុំអត់ស្គាល់ឈ្មោះនេះឃើញរូបអូរូបបែរញអូពួកនេះថាប្អូនធေါ်ខ្ញុំមកខ្ញុំអត់ដែរស្គាល់ផងណាគេថាគេប្អូនធေါ်ខ្ញុំហើយគាត់នឹងគឺមានបញ្ហាដំណោះស្អីខ្ញុំមិនដឹងទេដីធ្លីឬដំណោះព្រំឬអីមួយអ្នកជិតខាងខ្ញុំអត់ដឹងទេឃើញក្មួយស្អីហ្នឹងគាត់ឡាយទៅជែកគ្នាទៅវិញទៅមកតែឃើញគាត់ហ្នឹងជីឲ្យសន្លប់គេឲ្យគាត់ថាគាត់នឹងប្អូនធေါ်ខ្ញុំអ្នកឲ្យហោហ្នឹងខ្ញុំមិនដឹងឈ្មោះអីទេតែលឺគេស្រាវជ្រាវទៅខ្ញុំឲ្យប៉ូលីសស្រាវជ្រាវឲ្យខ្ញុំទៅថាឈ្មោះស្រីកំស្រុនបាទឈ្មោះស្រីកំស្រុនតែនៅឯភ្នំហ្នឹងពួកខ្ញុំឆែកលឿនទេខ្ញុំធ្វើអ្នកកសែតតែខ្ញុំស៊ើបលឿនទេពួកស្រីកំស្រុនមុខរបរដូចជាអ្នករៀបដីឲ្យគេមិនមែនធ្វើការទេអត់មានការងារអីទេបាទខ្ញុំប្រាប់ផ្ដាំទៅស្រីកំស្រុនរៀបចំធ្វើវីដេអូខ្លីមួយសុំទោសខ្ញុំមិននិយាយច្រើនទេមួយនាទីបាទហើយខ្ញុំប្រាប់ថាខ្ញុំអត់ដែរស្គាល់សូម្បីតែអង្គុយជួបគ្នាម្ដងក៏ដែរដែរបងប្អូនមើលស្ដាប់ណាខ្ញុំមិនដែរស្គាល់បុគ្គលម្នាក់ហ្នឹងមិនដឹងថាជួបនៅណាខ្ញុំអត់ដែរទេឬក៏ជួបនៅណាដោយចៃដន្យហ្នឹងក៏ខ្ញុំមិនចាំដែរពីព្រោះខ្ញុំនេះដើរទៅណាមកណាណាគេស្គាល់ខ្ញុំដែរហ្នឹងមានទាំងថតរូបជាមួយទៀតបងប្អូនសុំថតខ្ញុំឲ្យថតតែរឿងបងប្អូនយកថតហ្នឹងទៅធ្វើអីខ្ញុំមិនដឹងតែគាត់នេះខ្ញុំអត់ដែរស្គាល់មែនអត់ស្គាល់សោះហើយដល់ទៅពេលគាត់ថាគាត់ប្អូនធေါ်ខ្ញុំហើយគាត់ទៅសន្លប់ស្រីម្នាក់ហ្នឹងឆ្លោះគ្នាបាច់អូហូស្ទឹងហ្នឹងខ្ញុំក៏ឲ្យប៉ូលីសឆែកមើលឆែកទៅបានគេឲ្យតាក់ស៊ីមកថាឈ្មោះស្អីស្រីកំស្រុនបាទឈ្មោះស្រីកំស្រុនបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដោយសារអីបានត្រូវបញ្ជាក់ពីព្រោះគាត់ទៅឆ្លោះគេជេរគេហ្នឹងអាដៃក្មួយស្រីស្អីនេះឈុនវឿន account Facebook ឈុនវឿនហ្នឹងគេទៅថតបរោះឡាយហ្នឹងគេ share រហូតទៅដល់មើលខ្ញុំមើលប្រហែល share 38k.8 មានន័យថាគ្រាន់តែគេ share ចិត្ត40000នាក់អញ្ចឹងចិត្ត40000នាក់ហ្នឹងឈ្មោះផែងម្នាក់នេះត្រូវមនុស្ស40000នាក់ចិត្ត40000នាក់យល់ច្រឡំនេះខ្ញុំអត់ទាន់គិតមានបងប្អូនសារព័ត៌មានខ្លះទៀតឬអ្នកផ្សេងណាខ្លះទៀតគាត់ដោនឡូតយកវីដេអូនេះទៅបង្ហោះបន្តផងអញ្ចឹងគេស្ដាប់ឡើងថាបងប្អូនផေါ်ផែងម្នាក់ហើយបងប្អូនផေါ်ខ្ញុំណាស់ទៅដើរថោកទៀតអាដែងស្អីគេទៅជេរគេទៅសឡុតគេទៅគំរាមគេអញ្ចឹងអត់ទេរឿងគាត់ឆ្លោះគ្នាជាមួយក្មួយស្រីនោះគាត់ប្តឹងផ្ដាល់គ្នាជាមួយអាជ្ញាធរជាមួយតុលាការជាមួយសមត្ថកិច្ចមិនប្តឹងទៅខ្ញុំអត់ជ្រៀតជ្រែកខ្ញុំអត់លុកទេព្រោះខ្ញុំមិនមែនអ្នកដោះស្រាយរឿងអស់ចឹងទេបាទអ្នកអាយក្រហមហ្នឹងឯងដែលយកឈ្មោះខ្ញុំទៅប្រើថាគាត់ទាំងប្អូនធေါ်ផែងមិនណាហើយខ្ញុំមិនណាមានប្អូនធေါ်អីនៅនោះខ្ញុំអត់មានទេបាទខ្ញុំអត់មានទេហ
ើយរឿងនេះខ្ញុំទៅមើលក្រៅពីមើលវីដេអូនឹងហើយខ្ញុំហួសចិត្តជាមួយនឹងមន្ត្រីប៉ូលីសយើងហួសចិត្តហួសជានឹងឆោអត់ដកដង្ហើមផ្លាច់ដាច់ដង្ហើមងាប់ប៉ូលីសយើងប្រហែលអ្នកនៅក្នុងទៀតសុំទោសនិយាយអក្រក់ស្ដាប់និយាយពាក្យទៅឆោមើលប្រជាជនគេឆ្លោះគ្នាឯងទៅឆោមើលទោះបីគេកាន់ចបណាមានមន្ត្រីស្រុកក្រុងបាត់ដំបងមកនេះឈ្មោះស្អីស្អីនេះឈ្មោះស្អីស្អីវុថាវុថាទេស្អីស្អីវុថាទេកាន់ផ្អែលកាន់ចបជីកកាន់អីចងែងចងាងលើកមិនអត់មានទៅខាត់អត់មានទៅខាំងអត់មានទៅសម្របសម្រួលអីទាំងអស់ជាភាក់ខែប្រជាជនស៊ីភាក់ខែមួយខែសិតតែមួយលានជាង7លានពេលប្រជាជនឆ្លោះគ្នាទៅឈោមើលតែដង្ហើមសឹងតែមិនដកហ្នឹងគោះជាដាច់ខ្យល់ងប់នៅក្រោមដើមឈើហ្នឹងដោយសារអានេះអត់ដកដង្ហើមណាខ្ញុំហួសចិត្តហ្មងទូទៅភាកច្រើនអញ្ចឹងទៅគឺនៅអត់ដឹងតែខ្លួនឯងជាស្អីយើងជាមន្ត្រីនគរបាលយុតិធម៌ថ្នាក់មូលដ្ឋានអញ្ចឹងភារកិច្ចយើងគឺការពារប្រជាពលរដ្ឋថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងមូលដ្ឋានអញ្ចឹងបើមានអំពើហិង្សាអញ្ចឹងកើតឡើងបើមានការទាស់ទែងអញ្ចឹងកើតឡើងសួរថាយើងធ្វើអីយើងជាមន្ត្រីនគរបាលយុតិធម៌ក្នុងមូលដ្ឋានយើងត្រូវទៅឃាត់យើងត្រូវទៅសម្របសម្រួលមិនមែនទៅឈោអត់ដកដង្ហើមឈោថ្មងខ្ញុំថាអូយអញនឹងចង់ធ្វើប៉ូលីសអាចគោអីទេណាគ្នាខ្ញុំឃើញវីដេអូហ្នឹងខ្ញុំប្រាប់ថាខ្ញុំមកធ្លាប់សាច់ឈាមជាប៉ូលីសខ្ញុំមិនដែលចង់និយាយប្រាប់ប៉ូលីសទេប៉ុន្តែឃើញអស់លោកឯងហ្នឹងវាអស់សាច់ពេកអស់សាច់ណងបាទគោះជាតែខ្សលងប់នឹងក្រុមដើមឈើហ្នឹងអត់ដកដង្ហើមឈោឈោណាបាទគឺទៅដូចជាអា2ណាណោះអាកំហុសមួយហើយនឹងមន្ត្រីសារាស្រុកនោះមួយគាត់គោពេញហ្នឹងជាមួយក្មួយស្រីម្នាក់នោះរឿងខុសរឿងត្រូវហ្នឹងមិននិយាយអីរឿងហ្នឹងតែខ្ញុំនិយាយពីទង្វើអសកម្មរបស់មន្ត្រីប៉ូលីសប៉ុស្តិ៍នេះខ្ញុំភ័យដែរខ្ញុំមើលវីដេអូនឹងយូរថាជួយអាឈោមើលតិចតិចអត់ដកដង្ហើមងាប់បាត់ទៅដួលព្រោះនឹងដកខ្សលគោងាប់អត់ដឹងថាខ្លួនឯងធ្វើអីយកគិតមើលហើយចុះមកគ្រប់មូលដ្ឋាននាំគ្នាធ្វើអញ្ចឹងធ្វើស្អីយ៉ាងហោចណាស់ក៏តខត់ណាលោកកុំឆ្លោះគ្នាកុំជេរគ្នាកុំកាន់ដបងកុំហឹង្សាណាគេស្ដាប់មិនស្ដាប់ក៏អស់ចិត្តដែរអូបើកម្លាំងហ្នឹងមិនគ្រប់អូនិយាយស្ដាប់គ្នាមិនបានសុំយោបល់ទៅលោកអធិការទៅនេះខ្ញុំមកមេប៉ុស្តិ៍ពីមឯកបានចុះមកដល់ទីតាំងកន្លែងកើតហេតុករណីដំណោះព្រំដីឬក៏ដំណោះដីធ្លីកំពុងតែជេរគ្នាគម្រាមគ្នាខ្ញុំមាន3 4នាក់ខ្លាចទុកជាប់សុំលោកអធិការបញ្ជូនកម្លាំងអន្តរាគមន៍បន្ថែមណាសុំគោលការណ៍នៃការឯតាអានេះអត់ទៅដល់ឈរដកដង្ហើមអត់តែដង្ហើមស្រួលអត់ដកផងតាមមើលនៅក្រោមដើមឈើនោះមើលក្នុងរូបនោះឃើញទីងមងសិតមកអាទីងមងសិតមកបាទអីមិននិយាយប្រអាប់មិននិយាយថាវាអាក្រក់វាអាក្រក់ហួសហេតុពេកមិនដឹងថាតួនាទីឯងធ្វើអីណាខ្ញុំខ្លាចដល់ដង្ហើមងប់នៅក្រោមដើមឈើនោះអត់ដកដង្ហើមហ៎បាទទៅឈរមើលប្រជាជនឆ្លោះហើយអានោះបានដៃបាទបានដៃលាងរយអានឹងហើយដែលធ្វើឲ្យពលរដ្ឋគេអស់ជំនឿលើយើងណាកែទៅអស់លោកប៉ូលីសអើយប៉ូលីសប៉ោះណាគេហៅប៉ោះអីប៉ោះអីប៉ោះពីមឯកប៉ូលីសប៉ោះពីមឯកបាទអពីមឯងហ្នឹងតលី3 4នាក់តែអង្គុយហ្នឹងតែឈរហ្នឹងតែដង្ហើមមិនហ៊ានដក
ខ្ញុំភ័យវិញណាខ្ញុំមើលវីដេអូថាជួយដាក់ខ្យល់ងប់ទៅទីខ្យល់ក៏ឲ្យប្រមដកដង្ហើមសោះអត់មានធ្វើអីសោះបាទអត់មានធ្វើអីសោះហើយយើងឃើញរូបភាពវីដេអូអញ្ចឹងយើងទៅធ្វើម៉េចឡើយអូខ្ញុំដូចមេខ្ញុំដកចោលបាទថាខ្ជិលធ្វើការវិញឬថ្មីទៅនឹងទុកទៅអីទេអរិញមកអញ្ចឹងអីបាទប៉ុសពីមឯកនោះលីមនស្ងោអរបើយើងដាក់ចំនួនមុនគេហៅលីមនស្ងោអើបើយកឈ្មោះពូទៅប្រើពូមិនដឹងឥឡូវពូទុកពេលឲ្យវាស្អែកវាចេញវីដេអូសុំទោសនិយាយសុំទោសពួកខ្ញុំអត់ស្គាល់វាទេឥឡូវនេះខ្ញុំបានស្រាវជ្រាវឈ្មោះហើយបើសិនជាវាអត់សុំទោសទេខ្ញុំដាក់ពាក្យទៅព្រះញ្ញាហើយបាទខ្ញុំដាក់ទៅព្រះញ្ញាហើយតែបើវាសុំទោសនឹកឃើញនៅរឿងសម្ដីប៉ុណ្្នឹងតែវាមិនងប់ឲ្យយើងទេយើងល្អវានៅតែល្អអញ្ចឹងយើងឲ្យតែសុំទោសទៅរួចខ្លួនទៅតែបើវាមិនសុំទោសទេខ្ញុំដាក់ប្រឹងទៅព្រះញ្ញាហើយខែបាត់ដបងហ្នឹងបាទព្រោះខ្ញុំបានសេវវីដេអូនឹងទុកហើយខ្ញុំមិនដែរស្គាល់ទេខ្ញុំបញ្ជាក់ប្រាប់បងប្អូនថាមួយអាវក្រហមនឹងខ្ញុំមិនដែរស្គាល់ទេអត់សោះកំឡុងបាទអត់ដែរស្គាល់ទេពួកខ្ញុំអត់មានទៅកាងអត់មានទៅចងាញ់ចងាងថោកទាបអីចឹងទេបាទអត់មានទេអត់មានទៅចឹងទេអ្នកឆ្លោះនឹងឮថាមន្ត្រីខេត្តនឹងឈ្មោះស្អីនោះគាត់ទៅជេរគេដែរគាត់ថាមន្ត្រីក្រុងមន្ត្រីក្រុងហ្នឹងមិនខេត្តទេមន្ត្រីក្រុងអេខ្សែណាក៏ដោយតែឮដល់ពូផាន់ពូផែងគាត់ឯងក៏មិនទឹកខ្លាចយើងខ្សែឈ្មោះឯងជឿខ្ពស់ទៅខ្សែស្អីមកពេលខ្លះតាចវាយខេត្តទុកខ្លួនទៅចង់ជាប់ផងទៅខ្សែស្អីរឿងត្រឹមត្រូវបើឧទាហរណ៍ថាមនុស្សវាមានរឿងយើងធ្វើម៉េចឲ្យចេះសម្របសម្រួលគ្នាណាព្រោះចំណុចកណ្ដាលក្នុងនាមអាជ្ញាធរកុំលំអៀងទាំងច្បាយស្រុកទាំងមេឃុំទាំងមេភូមិទាំងប៉ូលីសប៉ុស្តិ៍ទាំងប៉ូលីសស្រុកណាកុំលំអៀងយើងមើលទៅអាណាខុសអាណាត្រូវសម្របសម្រួលគ្នាទៅហើយឆ្លោះគ្នាធ្វើអីបាទនឹងសំឡេងឲ្យក្មួយនឹងចេះថតជាប់ទោះបីខ្ញុំមិនថាក្មួយនឹងត្រូវទេនឹងអត់ខុសក៏ត្រូវអីនឹងប្រឹងដោះគ្នាទៅខ្ញុំអត់ដឹងទេតែគាត់ថាអ្វីដែលខ្ញុំលើកយកមកនេះគឺគាត់វាក់វាក់វិញយកឈ្មោះខ្ញុំមកនិយាយខ្ញុំអត់ដឹងរឿងអីផងខ្ញុំអត់ដែរស្គាល់រឿងនឹងទាំងអស់តិចទៅក្មួយនឹងច្រឡំគេរំលេចជេរខ្ញុំមកកកអ្នកខ្លះជេរដែរជេរខ្ញុំដែរហើយខ្ញុំដែរទៅស្គាល់អាគេបាញ់នឹងវិញកាមណាខ្ញុំអត់ដែរស្គាល់ទេអាយក្ហមខ្ញុំទៅដែរស្គាល់វាវិញកាមខ្ញុំអត់ដែរនិយាយស្មោះត្រង់មិនថាមានរឿងអីធ្វើអត់ស្គាល់ទេអត់ដែរស្គាល់ទេខ្ញុំដែរស្គាល់វិញកាមដែរស្គាល់ទេណាខ្ញុំអត់ដែរស្គាល់ទេហើយបើតើជីបូនផលខ្ញុំទៅពីអង្កាហើយបើវាឆ្លោះជាមួយគេវាឆ្លោះតគេទៅវាយកឈ្មោះខ្ញុំប្រើទៅអីឡើយទុកពេលឲ្យវាស្អែកឲ្យវាសុំទោសបើវាមិនសុំទោសទេចាំឡើងប្រដាក់ពាក្យប្តឹងហើយប្រដាក់ពាក្យប្តឹងហ្នឹងនឹងរឿងគ្នាបាទអូស្អីដល់យកឈ្មោះទៅប្រើប្រេះផ្ដាស់ហើយយកទៅឈ្មោះយកឈ្មោះផៃម្នាក់ទៅគម្រាមអ្នកធំថាទៅគម្រាមមកដៃមនុស្សស្រីទុនខោយទូចមួយបាទយកឥឡូវយើងទៅធ្វើម៉េចមិនមែនឲ្យតែគេយកឈ្មោះខ្ញុំទៅប្រើខ្ញុំខូចណាខ្ញុំមានដឹងអីខ្ញុំបើមួយថ្ងៃមួយថ្ងៃខ្ញុំដើរតែធ្វើរឿងក្រុមត្រូវនឹងខ្ញុំមិនណាដែរតែធ្វើរឿងប្រេះប្រាស់បាទខ្ញុំមកធ្វើទេមកបងធေါ်បូនធေါ်ឲ្យមនុស្សពីលចេះនេះងប់ហើយទ
ៅខាងពូមិនខ្មួយពូអត់ដែរទៅដឹងរឿងអីផងសួរសិនទៅខាងពូមិនតែមើលទៅគេសែម៉ាគេសែចិត្ត40000សែអញ្ចឹង40000សែហ្នឹងគេឃើញគេស្ដាប់ឮអានងអួតថាផោតផោផែកប្រណាក់លោកបាទឈ្មោះស្អីទៅនេះឈ្មោះហ្នឹងឯងសៀកំស្រុតហ្នឹងគេយកឈ្មោះផែកប្រណាក់ទៅគម្រាមអ្នកធំហ្នឹងមានថាអីបើគេគាត់មានឈ្មោះតិចយកឲ្យតែរិញយកឈ្មោះឯងទៅគម្រាមកុំក្មេងអើស្នងការគេបំភ្លឺថាម៉េចមើលសិនចូលចូលទៅមើលស្នងការតិចសិនអឡរដែរស្នងការគាត់បំភ្លឺនេះឡស្នងការខេត្តបាត់ដំបងបំភ្លឺព័ត៌មាននេះក្រមប្រតិកម្មរហ័សនៃស្នងការបាត់ដំបងមានកិត្តិយសជម្រាបជូនសាធារណជននិងអ្នកសារព័ត៌មាននិងអ្នកប្រាស្រ័យបណ្ដាញសង្គមបានជៀបថានេះប្រហែលម៉ោងកន្លងទៅនេះឃើញមានការបង្ហោះរូបភាពជាវីដេអូរឿងដំណោះមួយក្នុងគណនី Facebook ឈុនវឿនដែលក្នុងនោះមានឃើញមានឆាជាប្រមាថដោយបរោះទៅលើស្ត្រីស្ទើរតែខ្លាយទៅជាអំពើហិង្សាទៅហើយក្នុងចំនួននេះឃើញមានវត្តមានរបស់មន្ត្រីនគរបាលប៉ុស្តិ៍ពីមឯកនៃអធិការនគរបាលស្រុកឯកភ្នំស្ថិតនៅទីនោះប៉ុន្តែមិនឃើញមានកិច្ចអន្តរាគមន៍អ្វីសោះហើយទស្សនវិជ្ជានេះបានបង្កឲ្យមានការរិះគន់ពីមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមចំពោះមន្ត្រីនគរបាលឃើញសកម្មភាពបែបនេះក្រុមការងារបានរាយការណ៍ជូនលោកឧត្តមសេនីយ៍តូសាកំសានស្នងការខេត្តខណៈដែលលោកកំពុងធ្វើដំណើរវិលត្រឡប់ពីប្រជុំគណៈកម្មការព្រំដែនថ្នាក់ភូមិភាគ RBC លើកទី1រវាងបញ្ជាការការពីព្រំដែនចន្ទបរិយត្រាតនៃព្រះរាជាណាចក្រថៃឡង់ជាមួយនឹងបញ្ជាការឋានយុទ្ធភូមិភាគទី5កងទ័ពជើងគោកនៃព្រះរាជាណាចក្រកម្ពុជានៅប្រមាណថ្ងៃកន្លងទៅនេះលោកឧត្តមសេនីយ៍តូសាកំសាន្តបានដាក់បទបញ្ជាដល់លោកវរៈសេនីយ៍ឯកឡង់យោធាវរៈអធិការស្រុកឯកភ្នំឲ្យហៅមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលមកធ្វើការសាកសួរអធិការស្រុកនិងអន្តរាគមន៍ឲ្យស្ត្រីដែលរងការប្រមាថពីសំណាក់បរិសុទ្ធលើដាក់ពាក្យប្តឹងដើម្បីអនុវត្តតាមទៅពីច្បាប់ទីមួយនេះស្នងការក៏សូមការអធិស្ឋានចំពោះមហាជនក៏ដូចជាអ្នកសារព័ត៌មានក្នុងការតំណងមកលោកតាមរយៈទូរស័ព្ទបិទកិច្ចប្រជុំនៅក្រៅមិនអាចធ្វើការតំណងទេបានសូមលោកអូខេឡរ៉ាណាវាហួសចិត្តហ្មងទៅអត់ធ្វើការចាំបានន័យថាឥឡូវនេះស្នងការគាត់ទៅប្រជុំហើយឥឡូវគាត់មកវិញហើយហើយគាត់បានចាត់ការហើយគាត់ហៅទាំងមន្ត្រីប៉ុស្តិ៍ហ្នឹងឲ្យមកអេទៅបើមិនចឹងទេឲ្យគាត់ទៅធ្វើហាត់ប្រានហាត់អីអញ្ចឹងស្ទះទាំងហៅងប់បាទណ៎ឥឡូវមិញនេះក្មួយស្រីដែលបើកំពុងដល់មើក្មួយស្រីជ្រាបស្នងការបានឲ្យក្មួយទៅដាក់ពាក្យប្តឹងនៅអធិការស្រុកណាក្មួយឯងទៅដាក់ពាក្យប្តឹងទៅប្តឹងឈ្មោះស្អីដែលជាប្រមាថក្មួយឯងយ៉ាងម៉េចអីយ៉ាងម៉េចគម្រាមប្រើហិង្សាយ៉ាងម៉េចយកផុសតាមជាវីដេអូនឹងចត្រាក់ទៅហ្នឹងហើយ
ហើយគេធ្វើមិនខ្មួយទៅដោះស្រាយមកគេទៅពូមិនមានសិទ្ធអីទៅក្នុងការអត់ដែរដោះស្រាយរឿងអស់ចឹងចឹងទេបានផ្សាយទេណាហ្នឹងហើយហើយក៏អរគុណដែរបើឃើញសេចក្តីភ្លឺរបស់ស្នងការបាត់ដំបងនេះក៏ល្អដែរបាទនេះមានន័យថាគាត់ទទួលយកនៅមតិរិះគន់របស់មហាជនបាទគាត់ទទួលយកហើយទទួលស្គាល់ថាប៉ូលីសគាត់ទីមុងមែនបាទវាហួសចិត្តហ្មងឃើញតែឈរតែដង្ហើមសឹងតែបណ្ដោះដង្ហើមបាទបាទសេចក្តីភ្លឺរបស់ស្នងការខេត្តបាត់ដំបងត្រឹមត្រូវបាទយើងទទួលយកបាទបងប្អូនយើងស៊ែរជួយស៊ែរបាត់ដំបងគាត់ស្នងការប៉ូលីសបាត់ដំបងគាត់បានចេញសេចក្តីបំភ្លឺហើយយើងនាំគ្នាស៊ែរទៅអ្វីដែលបំភ្លឺនោះគឺមានមូលដ្ឋានត្រឹមត្រូវយើងទទួលយកបានបាទបាទធ្វើមន្ត្រីដល់ឲ្យអត់រវត្តអត់អនុវត្តទូនាទីអើយវាមានអំណាចអីធំណាស់ណាទេបងប្អូនជឿខ្ញុំទៅតែជូនការខឹងមកឆាយរឿងនិយាយខ្ញុំដឹងអីទេដល់រួចហើយភ័យសន់ស្លោស្មានតែអរិញអូនមួយក៏មកជេរគេនោះអត់ភ័យហ៎គាត់ថាឃើញផៃម្នាក់ប្រហោះហ្នឹងលិចអាចលិចនោមណាស្លន់ស្លោបាត់ហ្នឹងដឹងគេជេរហ្នឹងគេបិចោមហ្នឹងមេដកឈោជឿឬក៏យ៉ាងម៉េចទៀតគាត់ដឹងគាត់ហ្នឹងអាទៅជំនាញចង្កាងចុងមែនរឿងរបស់ឯងផងទៅជំនាញចង្កាងមន្ត្រីក្រុងបាត់ដំបងមួយហ្នឹងចាំប្រាប់ទៅបងស្នាអោក្មួយហនវឿនហ្នឹងហ៎ទូសាប់ក្តៅហ្នឹងហ៎ក្មួយឯងឲ្យលើចូលទៅមើលផេកស្នងការទៅហើយខមមិនទៅនងទៅឬក៏ចង់ទៅប្តឹងអីមិនតែប្តឹងនៅនេះអធិការស្រុកឬបើមិននេះទេទៅខេត្តក៏បានចែកចិត្តតែស្នងការសេចក្តីប្រកាសព័ត៌មានរបស់ស្នងការមិញហ្នឹងគឺល្អក្មួយអាចតាក់ទងធ្វើការតាមនងទៅហើយមិនមកពូជួយមើលពីក្រោយជួយតាមដានពីក្រោយបាទហើយអន្តិតអើក្រហមវើយនិយាយមួយផៃម្នាក់ស្រួលបួលវើយឯដែរធ្វើបងខោឲ្យពីកាលនេះវើយកុំចេះតែបងនិយាយដើរសឡុតគេដើរកម្រាមគេឲ្យមកយកស្អីប្អូនធွားផៃម្នាក់អីងល់ហើយខ្ញុំណាស់ទៅកម្រាមខ្ញុំសឡុតតែមួយពួកអ្នកធំខូចខូចតាបាទមនុស្សខូចខូចតាអូខេជាជនត្រឹមត្រូវខ្ញុំដែរតែប៉ះពីអីបាទហ្នឹងហើយឥឡូវយើងនិយាយប៉ុណ្ណឹងណាបងប្អូនយើងមិនបាច់វែងឆ្ងាយទេព្រោះឥឡូវនេះវាដូចតែមានដំណោះស្រាយដែរឃើញស្នងការអរិញគាត់បាត់ដបងគាត់ចេញសេចក្តីប្រកាសព័ត៌មានអញ្ចឹងក៏ល្អដែរបាទឥឡូវដល់កហើយបងខោបងធនគឺគេជេរពេញ Facebook ដោយដល់ខ្ញុំមិនដឹងអីផងតោះអញ្ចឹងយើងយប់នេះសូមបញ្ចប់នៅការ live show ប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា